អាដាមលោកជំទាវអស់លោកស្រីប្រតិជាវិរៈសិល្បកសិល្បករនីសាស្ត្រាចារ្យអ្នកគ្រូលោកគ្រូលោកស្រីក្មួយក្មួយសិស្សនិស្សិតទាំងអស់ជាទីមេត្រីថ្ងៃនេះខ្ញុំមានកិត្តិយសនិងសេចក្តីរីករាយដែលបានមកចូលរួមក្នុងពិធីប្រារព្ធទិវាវប្បធម៌ជាតិ3មីនាលើកទី22ឆ្នាំ2020ក្រោមប្រធានបទយុវជនដើម្បីវប្បធម៌ជាតិបូករួមជាមួយសកម្មភាពអបអរសាទរចំនួន3ទៀតគឺពិធីបិទមហោស្រពសិល្បៈយុវជនទូទាំងប្រទេសឆ្នាំទី6កម្មវិធីប្រកួតប្រជែងសមត្ថភាពលើចំណេះដឹងផ្នែកវប្បធម៌និងពិធីជួបជុំសិល្បករទូទាំងប្រទេសលើកទី3ដែលបានប្រព្រឹត្តទៅយ៉ាងអធិកធមនាពេលនេះនៅក្នុងព្រឹត្តិការណ៍ដ៏មានអត្ថន័យនេះខ្ញុំសូមឧទ្ទិសទិវាវប្បធម៌ជាតិ3មីនាលើកទី22នេះចំពោះគុណូបការៈបុព្វបុរសខ្មែរគ្រប់ជំនាន់និងសូមឲ្យទិវានេះស្ថិតនៅជាអមតៈនៅក្នុងដួងចិត្តប្រជារាស្ត្រជាមួយមនសិការស្នេហាជាតិនិងស្មារតីស្រឡាញ់សិល្បៈវប្បធម៌ជាតិជាពិសេសត្រូវមានសាមគ្គីផ្ទៃក្នុងល្អនិងកិច្ចសហប្រមាការជួយគ្នាទៅវិញទៅមកក្នុងចំណោមយុវជនកម្ពុជាដែលជាអ្នកបន្តវេនជាមួយនឹងស្មារតីទទួលខុសត្រូវខ្ពស់ថែរក្សាការពារសម្បត្តិវប្បធម៌ជាតិកម្ពុជាឲ្យបានឋិតថេរគង់វង្សជារៀងរហូតខ្ញុំសូមថ្លែងអំណរគុណចំពោះការអញ្ជើញចូលរួមរបស់ឯកឧត្តមលោកជំទាវលោកស្រីជាពិសេសសិល្បករគ្រប់ទម្រង់នៅទូទាំងប្រទេសយ៉ាងច្រើនកកប្រមាណជិត4000ណាស់ដែលមកជួបជុំនៅក្នុងព្រឹត្តិការណ៍ជួបសំណេះសំណាលប្រចាំឆ្នាំជាមួយខ្ញុំដែលជាការបង្ហាញអំពីសាមគ្គីភាពនិងភាពសុខដុមបណិយកម្មនៃសិល្បករដ៏រុងរឿងរបស់ប្រជាជាតិយើងក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមថ្លែងនូវការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះក្រសួងវប្បធម៌និងវិចិត្រសិល្បៈគណៈកម្មការអន្តរក្រសួងក៏ដូចជាក្រុមការងារទាំងអស់ដែលបានខិតខំប្រឹងប្រែងនិងរួមសហការគ្នាយ៉ាងសកម្មរៀបចំព្រឹត្តិការណ៍វប្បធម៌ជាតិជារៀងរាល់ឆ្នាំជាមួយនឹងគំនិតច្នៃប្រឌិតថ្មីថ្មីរំលេចនៅស្មារតីបុព្វបុរសខ្មែរដែលបានបន្សល់នៅស្នាដៃវប្បធម៌ដ៏សម្បូរបែបដែលជាមរតកមានតម្លៃមិនអាចកាត់ថ្លៃបានសម្រាប់កូនចៅជំនាន់ក្រោយជាមួយគ្នានេះខ្ញុំសូមកោតសរសើរចំពោះអាជ្ញាធរដែនដីរាជធានីខេត្តដែលបានផ្ដល់ការគាំទ្រតាមរយៈក្រុមមន្ទីរវប្បធម៌និងវិចិត្រសិល្បៈរួមជាមួយក្រុមសិល្បៈយុវជនទាំង25រាជធានីខេត្តព្រមទាំងនិស្សិតមកពីសកលវិទ្យាល័យនីមួយៗសរុប70
725អ្នកដែលបានចូលរួមប្រកួតប្រជែងស្នាដៃសិល្បៈនិងចំណេះដឹងផ្នែកវប្បធម៌ហើយក៏សូមចូលរួមអបអរសាទរចំពោះក្មួយក្មួយដែលទទួលបានជ័យលាភីពីកម្មវិធីប្រកួតប្រជែងដែលបានរៀបចំនៅក្នុងមហោស្រពសិល្បៈយុវជនទូទាំងប្រទេសឆ្នាំទី6នឹងកម្មវិធីប្រកួតប្រជែងសមត្ថភាពចំណេះដឹងផ្នែកវប្បធម៌នាពេលនេះសម្តេចឯកឧត្តមលោកជំទាវអរលោកលោកស្រីអ្នកកញ្ញាបាវចនាអរគុណសន្តិភាពនឹងការអភិវឌ្ឍលើគ្រប់វិស័យជាមួយនឹងកំណើនសេដ្ឋកិច្ចខ្ពស់ជាប់គ្នាក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះធ្វើឲ្យវិស័យវប្បធម៌មានការអភិវឌ្ឍរីកចម្រើនយ៉ាងឆាប់រហ័សគួរជាទីមោទនៈទន្ទឹមនេះការប្រារព្ធទិវាវប្បធម៌ជារៀងរាល់ឆ្នាំក្នុងរយៈពេល20ឆ្នាំចុងកន្លងមកនេះបានឆ្លុះបញ្ចាំងអំពីអរិយធម៌ដ៏រុងរឿងនៃមហានគរខ្មែរនាសម័យអង្គរហើយក៏កិត្តិយសក៏ជាកិត្តិយសរបស់ប្រជាជននិងប្រទេសជាតិដែលមានកំណើតនៅលើដែនដីនៃវប្បធម៌ដ៏សម្បូរបែបនៅអាស៊ីគ្នាដែលបុព្វបុរសខ្មែរបានបន្សល់ទុកជាមួយនឹងមរតកវប្បធម៌និងអរិយធម៌ពីជំនាន់មួយទៅជំនាន់មួយទៀតម្យ៉ាងវិញទៀតការអបអរសាទរនិងរំលឹកគុណូបការៈបុព្វបុរសខ្មែរគ្រប់ក្នុងទិវាវប្បធម៌ជាតិគឺជាយន្តការជំរុញឲ្យមានការផ្ទេរចំណេះដឹងនិងជំនាញបច្ចេកទេសផ្នែកសិល្បៈវប្បធម៌បណ្ដុះបណ្ដាលបណ្ដុះភាពក្លាហានមនសិការស្រឡាញ់សិល្បៈវប្បធម៌ជាតិដល់ជនរួមជាតិគ្រប់គ្រងជាពិសេសឱកាសចូលរួមដោយសេរីនិងពេញលេញក្នុងសកម្មភាពសិល្បៈវប្បធម៌របស់យុវជនចំនួនក្រោយដែលជាការយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលស្របតាមគោលនយោបាយជាតិស្តីពីវប្បធម៌ដើម្បីសម្រេចបាននូវការអភិវឌ្ឍជាតិប្រកបដោយចីរភាពនិងបរិយាបន្នដើម្បីបន្តការងារអភិរក្សនិងអភិវឌ្ឍវប្បធម៌ជាតិរូបិយនិងអរូបិយប្រកបដោយតម្លាភាពក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមផ្ដល់អនុសាសន៍ណែនាំដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងភាគីពាក់ព័ន្ធទាំងអស់ដូចខាងក្រោមទី1ក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមជាមួយក្រសួងស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរដែនដីគ្រប់ជាន់ថ្នាក់ត្រូវបន្តយកចិត្តទុកដាក់ថែរក្សាការពារនិងបង្ក្រាបបទល្មើសឲ្យទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពនៅតាមទីតាំងតំបន់ប្រាសាទរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តអារាមសំណង់ប្រវត្តិសាស្ត្រនិងសំណង់ដែលមានអាយុកាលរាប់រយឆ្នាំនៅតាមមូលដ្ឋាននៅទូទាំងប្រទេសត្រូវបន្តរួមគ្នាធ្វើបញ្ជីសារពើភ័ណ្ឌគ្រប់ទីតាំងនៃបេតិកភណ្ឌរូបិយទាំងនេះទាំងនោះ
ឲ្យបានសពគ្រប់ដើម្បីជៀសវាងការរំលោភបំពាននិងត្រូវបន្តទៀមទាយកមកវិញនៅបដិមានានារបស់ជាតិតែត្រូវបាត់បង់កន្លងមកក្នុងអំឡុងសម័យសង្គ្រាមទី2ត្រូវរួមគ្នាបន្តការងារអភិរក្សបេតិកភណ្ឌវប្បធម៌អរូបីទាំងឡាយរបស់ជាតិដែលបានបាត់បង់និងត្រូវយកចិត្តទុកដាក់ស្វែងរកមរតកមនុស្សរស់បន្ថែមទៀតដែលជាឃ្លាំងចំណេះដឹងនៅក្នុងការបន្តវេនទៅជំនាន់ក្រោយទៀតទី3ត្រូវបន្តកិច្ចសហការជាមួយក្រសួងទេសចរធ្វើការផ្សព្វផ្សាយនៅសក្តានុពលទេសចរវប្បធម៌ជាតិឲ្យបានកាន់តែទូលំទូលាយក្នុងគ្រប់រូបភាពសម្រាប់ទេសចរជាតិនិងអន្តរជាតិដើម្បីលើកតម្លៃវប្បធម៌ជាតិរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចជាតិនិងកាត់បន្ថយភាពក្រីក្រទី4ខ្ញុំសូមគាំទ្រចំពោះកិច្ចសហការរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រសួងព័ត៌មានដែលបានធ្វើឲ្យវិស័យខ្សែភាពយន្តខ្មែរបាននិងកំពុងមានការរីកចម្រើនគួរឲ្យកត់សម្គាល់តាមរយៈការកំណត់ម៉ោងមាសសម្រាប់ធ្វើការចាក់ផ្សាយភាពយន្តខ្មែរនាពេលកន្លងមកជាមួយគ្នានេះអាញាធរដែលនៃគ្រប់ជាន់ថ្នាក់ត្រូវសហការជួយសម្រួលផ្ដល់ទីតាំងក្នុងដែនដីរបស់ខ្លួនដើម្បីសម្រួលដល់ការដល់ដំណើរការនៃការថតនិងផលិតខ្សែភាពយន្តគ្រប់ប្រភេទទី5ត្រូវបន្តកិច្ចសហការជាមួយក្រសួងការបរទេសនិងសហប្រមតការអន្តរជាតិបំផុសសកម្មភាពគ្រប់ស្ថានទូតនិងស្ថានកុងស៊ុលកម្ពុជាប្រចាំនៅបរទេសរៀបចំព្រឹត្តិការណ៍វប្បធម៌ខ្មែរឲ្យបានទៀងទាត់ជារៀងរាល់ឆ្នាំដើម្បីផ្សព្វផ្សាយវប្បធម៌ជាតិជាមួយនឹងការពង្រឹងគោលនយោបាយវប្បធម៌ការទូតហើយត្រូវបំផុសហើយសហគមន៍ខ្មែរនៅបរទេសចូលរួមរៀបចំកម្មវិធីវប្បធម៌ជាតិហើយបានអធិកថាននិងទូលំទូលាយទី6ត្រូវរួមគ្នាសហការយ៉ាងជិតស្និទ្ធជាមួយអាជ្ញាធរដែនដីតាមមូលដ្ឋាននានាថែរក្សាការពារនៅប្រពៃណីទំនៀមទម្លាប់និងទីតាំងគោរពបូជារបស់បងប្អូនជនជាតិដើមភាគតិចដែលជាផ្នែកមួយនៃវប្បធម៌ដ៏យូរលង់របស់ប្រជាជាតិយើងប្រកបដោយប្រសិទ្ធភាពទី7ត្រូវបន្តសហការជាមួយក្រសួងប្រៃសណីនិងទូរគមនាគមន៍ជាពិសេសជាមួយនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យានៃក្រសួងមហាផ្ទៃដើម្បីទប់ស្កាត់ការបំពានច្បាប់ស្ដីពីសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាប្រហែលតាមរយៈការយកស្នាដៃវប្បធម៌ចាស់ចាស់មកខ្លែងបន្លំជាមួយនឹងការបញ្ចូលរូបភាពមិនសមរម្យនានាដោយពុំមានច្បាប់អនុញ្ញាតទី8ខ្ញុំសូមអំពាវនាវដល់ជនរួមជាតិទាំងអស់ជ
ាពិសេសបងប្អូនកូនក្មួយសិល្បករសិល្បករនេះនិងអ្នកនិពន្ធស្នាដៃនានាត្រូវបញ្ឈប់ជាបន្ទាន់នៅគ្រប់ទម្រង់នៃការរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើច្បាប់ស្ដីពីសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាក់ប្រហែលតាមរយៈការយកស្នាដៃចម្រៀងស្នាដៃភាពយន្តស្នាដៃរូបភាពស្នាដៃអក្សរសាស្ត្រស្នាដៃអក្សរសិល្ប៍និងស្នាដៃវប្បធម៌ដទៃទៀតទាំងស្នាដៃដែលមានមរតកសាសន៍និងគ្មានមរតកសាសន៍មកផលិតឡើងវិញដោយពុំបានសុំការអនុញ្ញាតពីម្ចាស់សិទ្ធិឬពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈទី9ខ្ញុំសូមថ្លែងនូវការកោតសរសើរចំពោះការចូលរួមរបស់សប្បុរសជនមួយចំនួនដូចជាលោកជំទាវឧបនាយករដ្ឋមន្ត្រីម៉ែនសមរលោកជំទាវម៉ៅមេឡៃកែកំយ៉ានលោកជំទាវសៀងចាន់ហេងនិងលោកជំទាវស៊ុយសុផានរួមទាំងសប្បុរសជនជាច្រើនទៀតដែលបានបរិច្ចាគធនធានថវិកាផ្ទាល់ខ្លួនរួមចំណែកជាមួយក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីអភិរក្សប្រាសាទនិងព្រះវិហារបុរាណមួយចំនួននាពេលកន្លងទៅឯកឧត្តមលោកជំទាវអស់លោកលោកស្រីនាងកញ្ញាដើម្បីឲ្យទិវាជាតិទិវាដើម្បីឲ្យវប្បធម៌ជាតិដែលជាដួងព្រលឹងនិងជាអត្តសញ្ញាណជាតិនិងជាឧបករណ៍សម្រាប់កិច្ចសន្តិនិកការផ្សះផ្សាសង្គមនិងជាស្ពាននៃការតបជាប់ប្រវាងប្រជាជាតិមួយទៅប្រជាជាតិមួយកាន់តែមានការរីកចម្រើននិងមានភាពល្បីល្បាញនៅបណ្ដាឆ្នាំក្រោយៗទៀតក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមផ្ដល់មតិណែនាំដូចខាងក្រោមទី1ក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រូវបន្តសហការយ៉ាងជិតស្និទ្ធជាមួយក្រសួងអប់រំយុវជននិងកីឡាក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីអង្គការជាតិអន្តរជាតិនិងវិស័យឯកជនព្រមទាំងអង្គការមហាជននិងសមាគមសិល្បៈនានាដើម្បីរៀបចំមហោស្រពសិល្បៈយុវជនទូទាំងប្រទេសនិងបំផុសស្មារតីទិវាវប្បធម៌ជាតិហើយបានកាន់តែសកម្មនិងផលផុសទាំងក្នុងនិងក្រៅប្រទេសក្នុងបុព្វហេតុរួមនៃការអភិវឌ្ឍអភិរក្សនិងអភិវឌ្ឍសម្បត្តិវប្បធម៌ជាតិអនុលោមតាមគោលនយោបាយជាតិស្តីពីវប្បធម៌ដោយរដ្ឋជាអ្នកគ្រប់គ្រងកម្ពីដៃគូឯកជនជាអ្នកអនុវត្តទី2ត្រូវបន្តនឹងបង្កើតនៅយន្តការថ្មីថ្មីដើម្បីឲ្យកូនខ្មែរអាចមានលទ្ធភាពបង្កើតស្នាដៃសិល្បៈវប្បធម៌ថ្មីថ្មីរបស់ខ្លួនតាមរយៈការលើកការបើកវគ្គបណ្ដុះបណ្ដាលដល់យុវជននៅតាមវិទ្យាល័យសាកលវិទ្យាល័យនិងអង្គការសមាគមសិល្បៈទូទៅដើម្បីពង្រឹងគុណភាពអ្នកបង្កើតស្នាដៃថ្មីថ្មីតាមទម្រង់ក្បួនខ្នាត
នៃវប្បធម៌ជាតិដោយជៀសវាងការលួចចម្លងទាំងស្រុងនៅស្នាដៃសិល្បៈអ្នកដទៃនិងបរទេសជាមួយគ្នានេះត្រូវបន្តរៀបចំព្រឹត្តិការណ៍វប្បធម៌នានាឲ្យបានច្រើននៅតាមបណ្ដាខេត្តទូទាំងប្រទេសជាពិសេសនៅខេត្តសៀមរាបទី3ត្រូវបង្កើតភាពជាដៃគូជាមួយនិងប្រព័ន្ធផ្សព្វផ្សាយនិងប្រព័ន្ធព័ត៌មានឯកជនតាមរយៈទំព័រ Facebook ផ្លូវការរបស់ក្រសួងស្ថាប័នរដ្ឋនិងគណនី Facebook ផ្ទាល់ខ្លួនរបស់អ្នកវប្បធម៌គ្រប់រូបហើយត្រូវបន្តផ្សព្វផ្សាយចែករំលែកនៅខ្លឹមសាររូបភាពវីដេអូនានាដែលរំលឹកនិងអបអរទិវាវប្បធម៌ជាតិនិងព្រឹត្តិការណ៍វប្បធម៌ដែលមានអត្ថប្រយោជន៍ផ្សេងៗទៀតជាមួយនិងស្មារតីស្រឡាញ់វប្បធម៌ជាតិហើយបានទទួលទទួលដល់ប្រជាពលរដ្ឋជាពិសេសស្ថាបយុវជនដែលជាអ្នកបន្តវេននិងជាសសរទ្រូងនៃប្រទេសជាតិហើយឯកឧត្តមលោកជំទាវអស់លោកស្រីអនុញ្ញាតឲ្យខ្ញុំបាននិយាយបន្ថែមបន្តិចនៅទីនេះដែលតាក់ទងជាមួយនឹងសមត្ថកិច្ចរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈកាលមកស្ទីបនៅសាលមិញខ្ញុំបានទទួលនៅឯកសារមួយដែលសូមយកឱកាសនេះបង្ហាញនៅការសោកស្ដាយហើយក៏មិនអាចទទួលយកបាននៅការធ្វើបែបនេះនោះនៅត្រង់ថាក្រមសិល្បៈបរិជ្ជទ្រពរបស់យើងមួយក្រុមបានទៅសម្ដែងនៅសិង្ហបុរីហើយទីកន្លែងនៃការសម្ដែងនោះគឺវាខុសនឹងក្បួនខ្នាតនៃការសម្ដែងសម្រាប់ទម្រង់នៃសិល្បៈបុរាណខ្មែររបស់យើងតាមអ្វីដែលខ្ញុំបានឃើញនោះគឺវាគេចាត់ទុកថាជាពិធីនៃការបួងសួងដើម្បីសុំសេចក្តីសុខសម្រាប់ព្រះរាជាណាចក្រកម្ពុជាក៏ប៉ុន្តែអ្វីដែលជាទម្រង់នោះគឺមិនមែនយ៉ាងដូច្នោះទេនៅត្រង់ថាគ្រូអូមអាមរបស់សិង្ហបុរីម្នាក់ដែលគ្រូដែលភាសាចិនគេហៅថាគ្រូហុងស៊ុយក៏ប៉ុន្តែសម្រាប់យើងគឺយើងហៅថាជាគ្រូអូមអាមទៅវិញទេអ្នករំពិតរបាំបរិជ្ជត្របរបស់យើងនៅខាងក្រោយលោកគ្រូនោះពេលដែលលោកគ្រូនោះឈរឡើងដើម្បីនឹងបន់ស្រន់បែរជាយើងទៅអង្គុយថ្វាយពីខាងក្រោយខ្នងនេះគឺជាការបង្ទាបបន្ថោតនៅវប្បធម៌ជាតិរបស់យើងខ្ញុំសូមស្នើឲ្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈទៅធ្វើការគ្រប់គ្រងបច្ចុប្បន្ននេះយើងមានស្ថាប័នជាតិរបស់យើងយើងមានស្ថាប័នថ្នាក់ក្រោមជាតិរបស់យើងដើម្បីគ្រប់គ្រងក្រៅពីនោះនៅមានសមាគមច្រើនណាស់ដែលធ្វើការបណ្ដុះបណ្ដាលធ្វើការអភិរក្សរួចហើយគ្រប់គ្រងជាមួយនឹងសិល្បករសិល្បករនេះនោះរួចហើយក៏ចេះតែយកទៅសម្ដែងដោយខ្វះការពិចារណាខ្ញុំមិនអាចក្នុងឋានៈខ្ញុំជាប្រមុខនៃរាជរដ្ឋាភិបាល
ខ្ញុំមិនអាចទទួលយកបានទេនៅការធ្វើឲ្យអាប់អោតនៅមរតកដូនតាដែលបានបន្សល់ទុកហើយជាពិសេសគឺរបាំព្រះរាជទ្រព្យដែលសូម្បីតែអង្គព្រះមហាក្សត្ររបស់យើងក៏មិនដែលបានយើងមិនដែលបានឃើញថារបាំព្រះរាជទ្រព្យត្រូវបានសម្ដែងនៅពីក្រោយមនុស្សនោះទេក៏ប៉ុន្តែផ្ទុយទៅវិញរបាំព្រះរាជទ្រព្យទាំងអស់របាំទាំងអស់ត្រូវបានបែរមុខឆ្ពោះទៅរកព្រះភ័ក្ត្រព្រះមហាក្សត្រឬក៏ប្រមុខរដ្ឋថាភិបាលទៅវិញទេអ្វីដែលធ្ងន់ធ្ងរជាងនោះមនុស្សម្នាក់នេះដែលជាជនជាតិម៉ាឡេទើបនឹងចូលសញ្ជាតិសិង្ហបុរីបានបន្តបង្ហាប់វៃបហាព្រះបរមរាជវាំងយ៉ាងធ្ងន់ធ្ងរដែលខ្ញុំមិនអាចទទួលយកបានទេដែលថ្ងៃនេះខ្ញុំបានចាត់វិធានការចំពោះមន្ត្រីដែលបានចូលទៅខមមិននៅក្នុង Facebook page បន្ទាប់ពីឃើញភាពមិនសមរម្យជួនជាតិខ្មែរម្នាក់ក៏បានធ្វើការតិចទៀតទៅលើរឿងនេះបន្ថែមទៅដោយព្រះរាជវង្សយើងមួយព្រះអង្គក៏បានយល់ថាមិនត្រឹមត្រូវប៉ុន្តែផ្ទុយទៅវិញជួនជាតិសិង្ហបុរីនេះមកវាយប្រហារចំពោះព្រះរាជវង្សានុវង្សខ្មែរហើយបែងចែកធ្វើឲ្យមានការអាប់អោនទៅដល់ព្រះរាជវង្សានុវង្សដែលនេះជាការវាយយ៉ាងដំណំទៅលើរបបរាជានិយមអាស្រ័យធម្មនុញ្ញនិងទៅលើអង្គព្រះមហាក្សត្រក៏ដូចជារាជវង្សានុវង្សខ្មែរថ្ងៃនេះខ្ញុំបានដាក់បទបញ្ជាដើម្បីឲ្យក្រសួងមហាផ្ទៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍ហាមឃាត់បុគ្គលរូបនេះមិនឲ្យជន់ទឹកដីកម្ពុជាតទៅទៀតប៉ុន្តែខ្ញុំក៏អាចបញ្ជាក់បានថាប្រសិនបើគេធ្វើការសុំទោសរាជរដ្ឋាភិបាលកម្ពុជាហើយធ្វើការសុំទោសចំពោះព្រះរាជវង្សានុវង្សកម្ពុជាខ្ញុំយើងនឹងអាចបើកឱកាសឲ្យមនុស្សនេះចូលមកប្រទេសកម្ពុជាតាមពិតមនុស្សនេះគ្រាន់តែជាការគ្រូបើនិយាយភាសាចិនគេគ្រូហុងស៊ុយប៉ុន្តែបើនិយាយតាមភាសាខ្មែរគឺជាគ្រូទាយឬជាគ្រូអ៊ំហាមហើយរវេទៅបានជាត្រូវយកនៅសិល្បៈបុរាណខ្មែរយកទៅធ្វើជាទៅធ្វើពិធីបួងសួងហើយខ្លួនឯងនៅពីមុខសិល្បៈរបស់យើងនៅពេលសិល្បៈកំពុងរំពួកគេនៅពីមុខម្នាក់នេះនៅពីមុខគ្រូនេះនៅពីមុខនៅពេលដែលគ្រូនេះលោកឡើងបួងសួងយើងត្រូវបួងសួងនៅពីក្រោយអង្គុយរំអង្គុយនៅពីក្រោយដូច្នេះតើវាសមហេតុសមផលទេជាមួយនឹងតម្លៃនៃសិល្បៈខ្មែរបែបនេះរកត្រូវស្វែងរកឲ្យឃើញបើទោះបីជាថាអ្នកដែលនាំទៅនោះជារាជវង្សានុវង្សក៏ត្រូវតែយាងព្រះរាជវង្សានុវង្សនោះឲ្យមកក្រសួងវប្បធម៌ដើម្បីក្រសួងវប្បធម៌ធ្វើការណែនាំมันអាចតាំងខ្លួនជារាជវង្សានុវង្សហើយនាំសិល្បៈខ្មែរទៅបំផ្លាញទេសិល្បៈរបស់ជាតិយើងគឺជារបស់ប្រជាជាតិកម្ពុជាมันមិនជារបស់រាជវង្សានុវង្សមួយអង្គណាននោះទេ
ហើយក៏មិនមែនព្រះមហាក្សត្រក៏ព្រះអង្គមិនដែលទុកថាជារបស់របស់អង្គប្រាច់មុខនោះទេប្រាប់រាជតបយើងមើលលើស្ថានភាពជាស្រែងពេលដែលអង្គព្រះមហាក្សត្រជាទីសក្ការៈរបស់យើងបានជប់លៀងថ្វាយឬក៏ជូនព្រះមហាក្សត្រឬប្រមុខរដ្ឋដែលមកទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាព្រះមហាក្សត្រព្រះអង្គតែងយកនៅរបាំពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈទៅសម្ដែងហើយនៅក្នុងពិធីសម្ដែងនោះទៀតសោតគឺព្រះអង្គបានបែងចែកដាច់ពីគ្នានៅពេលដែលទម្រង់កំដរកំសាន្តគឺមានភ្លេងមានចម្រៀងកំដរកំសាន្តប៉ុន្តែនៅពេលដែលចាប់ផ្ដើមសម្ដែងសិល្បៈក្នុងរយៈតែ3ឬ4ឈុតតែប៉ុណ្ណោះគឺសិល្បៈផ្នែកដតីទៀតត្រូវចេញឲ្យចេញហើយសិល្បៈទាំងអប្សរាឬរបាំជូនពរឬរបាំដតីទៀតត្រូវចូលមកជំនួសដោយគ្មានការលោកឡំទេគ្មានការលោកឡំទេដូច្នេះចំណុចទាំងនេះជាចំណុចដែលយើងត្រូវនិយាយគ្នាឲ្យច្បាស់มันអាចមានណាមួយអាណាធិបតេយ្យធ្វើការគ្រប់គ្រងតាមបែបអាណាធិបតេយ្យហើយនាំសិល្បៈខ្មែរទៅធ្វើការបួងសួងនៅក្រៅប្រទេសហើយយកហេតុផលថាបួងសួងឲ្យព្រះរាជាណាចក្រកម្ពុជាបើសិនជាត្រូវការធ្វើការបួងសួងឲ្យព្រះរាជាណាចក្រកម្ពុជាក៏ខ្លួនឯងត្រូវរកទីតាំងឲ្យបានសមរម្យហើយមិនអាចឲ្យអ្នករបាំខ្មែរមកអង្គុយមករំពីក្រោយបុគ្គលដែលជាគ្រូអមអាមមួយនោះទេនេះមិនមែនជាចំនួនរវាងរដ្ឋាភិបាលកម្ពុជាជាមួយនឹងសិង្ហបុរីទេក៏ប៉ុន្តែគឺជួនជាតិសិង្ហបុរីម្នាក់បានធ្វើទៅមើលបែបនេះដោយមានការរួមគំនិតជាមួយនឹងបុគ្គលខ្មែរមួយចំនួនរាប់ទាំងបុគ្គលមួយចំនួនដែលថ្ងៃនេះខ្ញុំម្នាក់ខ្ញុំចេញអនុក្រឹត្យដកចេញពីតំណែងដែលជាជំនួយការរដ្ឋមន្ត្រីអរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីมันអាចឲ្យគេធ្វើការប្រមាថចំពោះរាជវង្សានុវង្សខ្មែរតាមរយៈ Facebook នោះទេរាជព្រះរាជវង្សានុវង្សខ្មែរក្រំតែត្រឹមចូលទៅ comment នៅក្នុង Facebook page ថារឿងនេះវាមិនសមត្រប់ទេក្រំតែប៉ុណ្ណឹងគឺចាប់ប្រាំវៃបហាពីជ្រុងសង្គពួរបងពីជ្រុងខ្មែរគ្នាយើងផងដែរខ្ញុំមិនអាចទទួលយកបញ្ហានឹងបានទេក្នុងឋានៈជាអ្នកការពារនៅរាជវង្សានុវង្សការពាររបបរាជានិយមអាស្រ័យធម្មនុញ្ញការពាររាជបល្ល័ង្កនឹងក្នុងឋានៈជាអ្នកការពារវប្បធម៌ជាតិខ្មែរខ្ញុំមិនអាចទទួលយកបានទេហើយខ្ញុំសូមដាក់បទបញ្ជាឲ្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈធ្វើការពង្រឹងវិន័យនៃការគ្រប់គ្រងសិល្បៈជាតិរបស់យើងហើយបានគួតមុតខ្ញុំយល់ស្របហើយសិល្បៈខ្មែររបស់យើងទៅសម្ដែងនៅក្រៅប្រទេសជាមួយនឹងវេទិកាធំៗដែលជាកម្រិតថ្នាក់ជាតិឬត្រូវបានគេអញ្ជើញឲ្យទៅធ្វើការសម្ដែងប៉ុន្តែមិនមែនទៅធ្វើឲ្យសិល្បៈថោកទាបសិល្បៈខ្មែរចូលទៅក្នុងកម្រិតថោកទាបមួយនោះបានទេទទួលយកមិនបានទេដូច្នេះត្រូវច្បាស់លើរឿងនេះ
ហើយសូមផ្ញើសារទៅឲ្យលោកម្នាក់ដែលខ្ញុំដឹងថាទើបនឹងចាកចេញពីកម្ពុជា2ថ្ងៃមុននេះទៅបំណងប៉ុន្តែថ្ងៃនេះបានដាក់បំរាមទៅខ្ញុំមានលិខិតទៅសម្ដេចកាឡាហោមសរខេងហើយព្រឹកមិញខ្ញុំក៏បានជួបជាមួយអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដើម្បីបញ្ជូននៅអាលិខិតឆ្លងដែនហ្នឹងដើម្បីទប់ស្កាត់ម្នាក់ហ្នឹងប៉ុន្តែបើណាឯងសុំទោសយើងនឹងពិចារណាដើម្បីផ្ដល់ឱកាសឲ្យណែឯងចូលមកកម្ពុជាវិញកម្ពុជាវិញប៉ុន្តែបើណាឯងមិនបានសុំទោសហើយទទួលយកមិនបាននឹងការសុំទោសពាក្យសុំទោសនេះទេយើងក៏មិនអាចអនុញ្ញាតឲ្យណែឯងចូលមកក្នុងទឹកដីកម្ពុជាបានតទៅទៀតទេឯកឧត្តមលោកជំទាវអស់លោករុស្សីខ្ញុំក៏សូមយកឱកាសនេះធ្វើការអំពាវនាវចំពោះសិល្បករសិល្បករនីរបស់យើងមាន2ចំណុចដែលខ្ញុំចង់អំពាវនាវទី1សូមមេត្តារក្សាតម្លៃនៃសិល្បៈវប្បធម៌របស់ជាតិរបស់យើងដោយខិតខំធ្វើយ៉ាងណារក្សានៅរបៀបរបបទម្រង់របស់យើងខ្ញុំនៅតែនិយាយដដែលថាគ្មានការឈ្លានពានខាងវប្បធម៌ទេមានតែការទទួលដោយស្ម័គ្រចិត្តតែប៉ុណ្ណោះនេះគឺជារឿងពិតប្រសិនបើយើងគ្មានប្រទេសណាមួយអាចមកឈ្លានពានវប្បធម៌យើងបានទេមានតែយើងទទួលដោយស្ម័គ្រចិត្តតែប៉ុណ្ណោះឥឡូវនេះទម្រង់សិល្បៈមួយចំនួនយើងមិនដឹងថាតើសិល្បៈនោះវាជាប្រភេទអីក្បាច់រាំដតៃបង្កើតឡើងខ្ញុំគិតតាមដែលខ្ញុំគិតទេដល់ណែអ្នកចម្រៀងម្នាក់បង្កើតក្បាច់រាំខ្លួនឯងមួយហើយវឹកហាត់អ្នករាំអមជាមួយប៉ុន្តែតាមការដែលខ្ញុំគិតនៅពេលដែលអ្នកហ្នឹងរំលែងកើតបានតែគេថាអាក្បាច់នោះរំហ្នឹងគឺវាលាយទៅតាមខ្លួនអញ្ចឹងបានជាកន្លងទៅមានយើងបានឃើញហើយនៅពេលនេះចម្រៀងខ្លះមានអាយុរាប់សិបឆ្នាំចូលដល់100ឆ្នាំហើយនៅរក្សាបានរហូតដល់ពេលនេះបានតែគេថាអ្នកនិពន្ធស្លាប់ទៅគឺបន្សល់ទុកនៅចម្រៀងនេះដល់ពេលនេះប៉ុន្តែឥឡូវនេះអ្នកចម្រៀងអ្នកនិពន្ធមិនតន់ស្លាប់តែចម្រៀងនេះវាបានស្លាប់មុនអ្នកនិពន្ធទៅហើយអញ្ចឹងទេតើវានឹងមានរឿងអ្វីកើតឡើងខ្ញុំពិតជាមានការរីករាយហើយពង្រឹងនៅទិវាវប្បធម៌នេះហើយទិវាវប្បធម៌នេះខ្ញុំសូមស្នើថាមិនមែនគ្រាន់តែធ្វើត្រឹមថ្ងៃ3មីនានោះទេប៉ុន្តែធ្វើរៀងរាល់ថ្ងៃធ្វើពេញ365ថ្ងៃតែម្ដងក៏សូមស្នើផងដែរនៅពេលនៃការសម្ដែងទាំងភាពយន្តក្រីទាំងការសម្ដែងលើឆាកនៅការប្រគំតន្ត្រីក្រីសូមមេត្តាស្លៀកពាក់ឲ្យបានសមរម្យដើម្បីរក្សានៅតម្លៃនិងសេចក្តីថ្លៃថ្នូររបស់ជាតិយើង
យើងទទួលស្គាល់នៅភាពយន្តរបស់យើងកំពុងមានការវិវត្តយ៉ាងលឿនតាមរយៈដែលក្រសួងព័ត៌មានកំណត់អំពីម៉ោងមាសមុនម៉ោង9យប់គឺត្រូវចាក់ភាពយន្តខ្មែរដូច្នេះហើយបានជាភាពយន្តខ្មែរពេលនេះគឺគ្រប់ស្ថានីយ៍ទូរទស្សន៍ទាំងអស់ត្រូវខិតខំផលិតដូច្នេះទីផ្សារភាពយន្តកម្ពុជាបច្ចុប្បន្ននេះកំពុងតែមានការរីករាលដាលខ្លាំងដូច្នេះសង្ឃឹមថាអ្នកនិពន្ធអ្នកដឹកនាំរឿងនឹងធ្វើនឹងបន្តការខិតខំនិពន្ធនឹងដឹកនាំរឿងដោយមិនចម្លងតាមគេហើយក៏មិនបកកើតនៅខ្សែភាពយន្តទម្រង់ខ្សែភាពយន្តណាដែលនាំទៅដល់របៀបអហិភាពនោះទេឥឡូវនេះយើងបានឃើញថានៅពេលដែលមានការបញ្ចាំងខ្សែភាពយន្តនៅតាមទូរទស្សន៍នានាក្រុមហ៊ុននានាបានដាក់ពាណិជ្ជកម្មផ្សព្វផ្សាយនៅក្នុងខ្សែភាពយន្តខ្មែរទាំងនោះដែលនេះចាត់ទុកថាជាការលើកទឹកចិត្តមួយដល់សិល្បៈភាពយន្តខ្មែររបស់យើងដែលយើងត្រូវបន្តការខិតខំហើយសូមអរគុណចំពោះក្រុមហ៊ុនទាំងអស់ដែលបានធ្វើជាអ្នកកថាស្ពងសរនៃការផលិតខ្សែភាពយន្តក៏ដូចជាដាក់ពាណិជ្ជកម្មក្នុងខ្សែភាពយន្តខ្មែរដែលខ្ញុំអំពាវនាវឲ្យបណ្ដាក្រុមហ៊ុនដែលមានផលិតផលដាក់បន្ថែមទៀតទៅលើវិស័យភាពយន្តខ្មែរដើម្បីបង្កើននៅជំនឿនិងការផលិតលើកបង្កើននៃភាពយន្តខ្មែររបស់យើងឲ្យដល់កម្រិតខ្ពស់មួយថែមទៀតមានតែការចូលរួមទាំងអស់គ្នាទេទើបឲ្យវិស័យនេះអាចរីកចម្រើនទៅបានហើយភាពសេចក្ដីនានាក៏គប្បីគួរត្រូវបានកាត់បន្ថយសង្ឃឹមថាកូនក្មួយទាំងឡាយដែលជាសិល្បករសិល្បៈករណីជាពិសេសគឺសិល្បករមិនទៅជាអីទេប៉ុន្តែណាស់តែសិល្បៈករណីនេះឯងតែម្ដងតែសូមបង្វកសូមកុំឲ្យមានភាពសេចក្ដីហួសហេតុអ្នកខ្លះគេលើកឡើងថាខ្ញុំធ្វើនេះគឺហាមឃាត់នៅសិទ្ធិរបស់គេក៏ប៉ុន្តែសូមពិចារណាឲ្យបានច្បាស់រវាងម្ខាងគឺតម្លៃវប្បធម៌តម្លៃសិលធម៌ស្ត្រីខ្មែរនិងម្ខាងទៀតនៅភាពសេចក្ដីបង្ហាញគេខ្មាស់ដែលក្នុងនោះមានចែងនៅក្នុងលិខិតបទកថាគតិយុត្តរបស់កម្ពុជាផងដែរការសំណូមពរទី2របស់ខ្ញុំតើខ្ញុំអាចសុំបានទេអំពីសិល្បករសិល្បៈការនីដែលកន្លងមកនេះអាសាជេរគ្នាតាម Facebook តើខ្ញុំអាចសុំបានទេរឿងនេះគឺជារឿងមិនគប្បីតតែសោះយើងជាសិល្បករជាសិល្បៈការនីជាអ្នកជាបុគ្គលសាធារណៈដែលបង្ហាញមុខតាមកញ្ចក់ទូរទស្សន៍ឬក៏បង្ហាញមុខនៅក្នុងចំណោមសាធារណជនរាប់ពាន់រាប់ម៉ឺននាក់មួយកន្លែងប៉ុន្តែយើងបែរជាជេរគ្នាទៅតាម Facebook រឿងនេះវាមិនសមតទៅសោះខ្ញុំសង្ឃឹមថា
លើកមុនខ្ញុំបាននិយាយក្រាន់តែនិយាយព្រាព្រាលតែប៉ុណ្ណោះប៉ុន្តែលើកនេះខ្ញុំនិយាយចំចំតែម្ដងអង្គកសិល្បៈកសិល្បៈការនីរបស់យើងជាសមាគមក្រីជាមិនមែនសមាគមក្រីសុំមេត្តាកុំប្រើប្រាស់វោហាសាសដោយប្រើប្រាស់ Facebook ដើម្បីវាយប្រហារគ្នាជេរប្រចោលគ្នាតាមរយៈ Facebook បានទេខ្ញុំគិតថារឿងនេះគឺជារឿងអកុសលយើងជាអ្នកប្រកាន់តួនាទីជាអ្នកក្នុងការអប់រំប៉ុន្តែផ្ទុយទៅវិញយើងប្រឆាំងនឹងខ្លួនឯងតែម្ដងតាមរយៈនៃការជេរប្រចោលនៅក្នុងតាមរយៈបណ្ដាញសង្គមនានាសង្ឃឹមថាកូនក្មួយដែលជាសិល្បករសិល្បករនេះនឹងទទួលយកទៅពិចារណាហើយកាត់បន្ថយបើមានរឿងអីយើងអាចនិយាយគ្នាតាមទូរស័ព្ទបានទេយើងអាចហៅគ្នាមកនិយាយបានទេជាជាងប្រើប្រាស់អាស្័យឡើង Facebook ស្័យឡើង Facebook ហើយជឿបញ្ចោគ្នានៅពេញហ្នឹងពេញហ្នឹងអញ្ចឹងវាជារឿងមួយដែលគួរតែត្រូវបានគិតយើងគ្មានសិទ្ធិទៅការខាមខត់នោះទេប៉ុន្តែយើងក្រន់តែខ្ញុំក្រន់តែមានការសុំអំពាវនាវអង្វរកកូនក្មួយដើម្បីផ្ដល់នៅតម្លៃហើយយើងថ្លៃថ្នូរក្នុងឋានៈជាអ្នកសំដែងក្រីជាអ្នករបាំក្រីជាអ្នកនិពន្ធក្រីជាអ្នកដឹកនាំរឿងក្រីជាទម្រង់គ្រប់ប្រភេទទាំងអស់ទាំងអស់នេះជាចំណុចដែលសុំឲ្យមានការយកចិត្តទុកដាក់បន្ថែមពីលើនោះក្រៅពីពីចំណុចនេះខ្ញុំដោយសារតែបញ្ហាកំពុងតែរីករាលដាលថ្ងៃស្អែកខ្ញុំត្រូវនិយាយជាមួយនឹងក្រសួងនៅសន្និបាតក្រសួងសុខាភិបាលក៏ប៉ុន្តែនៅទីនេះខ្ញុំក៏ចង់ឲ្យសិល្បករសិល្បៈការនីរបស់យើងទាំងអស់ដែលនៅទីនេះព្រមទាំងនិស្សិតសិស្សដែលចូលរួមនៅក្នុងពិធីនាថ្ងៃនេះคล้ายទៅជាសកម្មជនដើម្បីអប់រំពលរដ្ឋរបស់យើងក្រុមគូសាររបស់យើងដើម្បីប្រយុទ្ធប្រឆាំងនឹងមេរោគ COVID-19 ឬហៅថាកូវីដថ្មីធ្វើយ៉ាងណាយើងខិតខំការពារជំងឺនេះដែលមកដល់ម៉ោងនេះពុំទាន់មានវត្តមានជំងឺនេះនៅក្នុងព្រះរាជាណាចក្រកម្ពុជាទេសង្ឃឹមថាយើងនឹងដើរតួនាទីជាអ្នកអប់រំដើម្បីនឹងបង្កើតភាពអនាម័យការពារខ្លួនពីការឆ្លងរីករាលដាលនៃជំងឺកូវីដថ្មីធ្វើយ៉ាងម៉េចខិតខំដើម្បីបំផុសឲ្យប្រជាពលរដ្ឋរបស់យើងឲ្យបុគ្គលម្នាក់ម្នាក់គ្រួសារនីមួយៗបង្កើតអនាម័យខិតខំអនាម័យព្រោះការមិនអនាម័យនោះវានាំទៅដល់ជំងឺទាំងឡាយដែលមិនមែនគ្រាន់តែ COVID-19 ឬកូវីដថ្មីទេជំងឺគ្រប់ប្រភេទនឹងអាចឆ្លងចូលមកដល់ចំណុចមួយខាងទៀតក៏សូមឲ្យក្នុងចំណោមសិល្បករសិល្បការនីរបស់យើងប
ប្រយុទ្ធប្រឆាំងនឹងព័ត៌មានក្លែងក្លាយបំផុសធ្វើឲ្យមានការភ័យខ្លាចធ្វើឲ្យមានការព្រួយបារម្ភសង្ឃឹមថាសិល្បករសិល្បករនីរបស់យើងគ្រប់ទម្រង់នឹងក្លាយទៅជាសកម្មជននៃការប្រយុទ្ធប្រឆាំងនៃព័ត៌មានក្លែងក្លាយតាក់ទងទៅនឹងជំងឺដ៏កាចសាហាវនេះកាចសាហាវឯកឧត្តមលោកទីអស់លោកលោកស្រីជាទីបញ្ចប់នៅក្នុងទីវាវប្បធម៌ដ៏មានសារៈសំខាន់នេះខ្ញុំសូមជូនពរឯកឧត្តមលោកជំទាវលោកលោកស្រីជាជាតិអន្តរជាតិជាពិសេសព្រឹទ្ធាចារ្យវីរៈសិល្បករសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូសិល្បករសិល្បករនីនិងសិស្សនិស្សិតទាំងអស់សូមប្រកបដោយពុទ្ធពរនិងពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភាណៈកុំ3គ្រានគ្រោះហើយនៅសេសសល់តកតងជាមួយនឹងបញ្ហាភវិការសម្រាប់ជូនក្រមសិល្បៈយុវជនទូទាំងប្រទេសសរុប34ក្រមក្នុងមួយក្រមមួយក្រមជូនថវិកាចំនួន5លានរៀលជូនក្រមរបាំនិងសិល្បករសម្ដែងជូនទស្សនាក្នុងអង្គវិធីចំនួន3ក្រមក្នុងមួយក្រមមួយក្រមថវិកាចំនួន5លានរៀលជូនក្រុមតន្ត្រីសម័យនិងក្រុមតន្ត្រីបុរាណមួយក្រុមមួយក្រុមថាមួយក្រុមភវិការមួយក្រុមបានសង្កេតថាមួយក្រុមមួយក្រុមគឺភវិការ5រៀលរៀលជូនសិល្បករគណៈមេប្រយោគភវិការចំនួន10លានរៀលជូនគណៈកម្មការរៀបចំអង្គពិធីបិទមហោស្រពសិល្បៈយុវជនទូទាំងប្រទេសឆ្នាំ2000ឆ្នាំទី6ថវិកាចំនួន20លានរៀលជូនក្រុមតន្ត្រីក្រុមតន្ត្រីជូនតន្ត្រីប្រជុំកំដរពិធីជប់លៀងថវិកាចំនួន10លានរៀលហើយក្រុមនឹងចេះអាចម្រៀងប្រអិនតតស្អីឯនៅនោះបែបចាបលវងយំលវើយលវើយបែរជាចេះប៉ិនប្រអិនតតស្អីມັນប្រកាសតែចេះទេខ្ញុំគួរតែយកឱកាសនេះផ្ញើសារជូនទៅបងប្អូនខ្មែរយើងនៅសុរិនរឿងនេះជារឿងមួយដែលយើងត្រូវធ្វើតំណាក់តំណងផ្លាស់ប្ដូរវប្បធម៌រវាងបងប្អូនខ្មែរនៅតរិនដែលការពៀបានល្អណាស់ដែលសូមកោតសរសើរពីទីនេះទៅកាន់បងប្អូនខ្មែរយើងនៅសរិននៅក្នុងព្រះរាជាណាចក្រថៃដែលអ្វីដែលកំពុងតែបានផ្សព្វផ្សាយមកក្នុងប្រទេសកម្ពុជារបស់យើងនេះគឺជាការទទួលយកបានហើយជាផ្នែកមួយនៃការរួមចំណែកទៅដល់ការពៀដល់ការការពារនៃមរតកវប្បធម៌ជាតិរបស់យើងផងដែរហើយរឿងនេះយើងនៅខ្មែរក្រោមនេះខ្មែរកដាលព្រោះយើងវាខ្មែរលើ
មានខ្មែរកណ្ដាលនិងមានខ្មែរក្រោមខ្មែរលើទៅនៅក្នុងទឹកដីថៃខ្មែរក្រោមទៅនៅក្នុងទឹកដីវៀតណាមហើយខ្មែរលើនៅក្នុងទឹកដីហាខ្មែរកណ្ដាលនៅក្នុងទឹកដីខ្មែរកណ្ដាលនេះប៉ុន្តែខ្មែរលើនៅរក្សាបាននិងខ្មែរក្រោមរក្សាបានផ្នែកភាសាយីគេនៅផ្នែកក្រោមគឺនៅរក្សាបានច្រើនប៉ុន្តែនៅខ្មែរលើរបស់យើងនេះគឺផ្នែករំវងរំក្បាច់កត្រឹមអីគឺនៅនោះច្រើនណាស់អញ្ចឹងទៀតសាក់ប្រអិនតាត់ស្អីឬក៏ចាប់យូមល្វើងល្វើយហើយអាកន្លែងនេះបើយើងតិចទៀតនាំគ្នាទៅអង្គុយនោះក្មួយៗឡើងរំលេងទៅល្ងែងហ្នឹងសូមអរគុណចប់ប៉ុណ្ណេះ